សួស្តីបងប្អូនថ្នាក់ទី11ទាំងអស់គ្នាអញ្ចឹងនេះគឺជាវីដេអូទី2នៅក្នុងចម្ពោះទី1មេរៀនទី2អញ្ចឹងពេលនេះយើងចូលមកដល់ចំណុចទី2ចុច2កម្លាំងចាប់ចិត្តអញ្ចឹងណាកម្លាំងចាប់ចិត្តតោះអញ្ចឹងខ្ញុំរំលឹកពីនិយមន័យនិចលភាពបន្តិចអញ្ចឹងស្អីគេទៅនិចលភាព ຈັ່ງກະທານິຈະລະພຽບຄືຊິຕໍານໍໄດ້ອັງກະທຽດ 1 គឺដោយសារនិចលភាពពីព្រោះនិចលភាពរបស់គេគេចង់រក្សាល្បឿនរបស់គេ 50 គីឡូម៉ែត្រឧទាហរណ៍ចុះណាកំពុងតែជិះម៉ូតូឧទាហរណ៍ណាអូនឯងកំពុងតែជិះម៉ូតូដល់ល្បឿន 50 អូនទៅក៏ចាប់អូនទៅក៏អីឯងក៏បានចាប់ឯកែបខាងក្រោយឬក៏មិនទេប៉ុន្តែសត្វតូនឯងប្រឆេះម៉ូតូឯងមូលរាវឲ្យខ្លាំងមិនដែរគាត់មិនដែរបាសជើងអញ្ចឹងហ៎មូលហេតុអីបានគាត់បាសជើងជាងាយអញ្ចឹងដោយសារតែគាត់ចង់រក្សាល្បឿនរបស់គាត់សូន្យទៅដែរតែដល់ពេលម៉ូតូទៅមុខអញ្ចឹងមិនដែរនិចលភាពធ្វើឲ្យគាត់ផ្ងាក់ក្រោយអាហ្នឹងនិចលភាពចង់រក្សាល្បឿនចោះទិសដៅវិញ ទិសដៅនេះគឺចង់បញ្ជាក់ថាម៉េចឧទាហរណ៍នៅពេលដែលអូនឯងកំពុងជិះឡានមកថាជិះឡានដល់ល្បឿន50គីឡូម៉ែត្រក្នុងមួយម៉ោងទេរហូតប៉ុន្តែស្រាប់តែដល់កន្លែងមួយហ្នឹងវាកោងឧទាហរណ៍ចឹងទៅពេលដែលកោងអូនឯងអង្គុយក្នុងឡានស្រាប់តែអង្គុយបានត្រង់ហត់ត្រង់ផ្លឹងហត់អត់ទេនៅពេលហ្នឹងមិនដែរអូនឯងបានបោកទៅនឹងជញ្ជាំងឡានមែនទេបោកទៅនឹងជញ្ជាំងឡានក្នុងទិសដៅផ្ទុយពីកំណោងមែនទេ ទុយពីកំណោងបើកំណោងមកខាងឆ្វេងអូនឯងបោកទៅខាងស្ដាំបើកំណោងនៅខាងស្ដាំអូនឯងបោកទៅខាងឆ្វេងនិយាយចំមានទិសដៅផ្ទុយពីផ្ចិតរបស់វាដោយសារតែអូនឯងចង់រក្សាទិសដៅទៅត្រង់តែដល់ពេលគេបត់អញ្ចឹងធ្វើឲ្យអូនឯងទៅទង្គិចជាមួយនឹងទ្វាឡានឧទាហរណ៍អញ្ចឹងហ្នឹងហើយគឺជានិចលភាពដែរណានិចលភាពមួយហ្នឹងគឺ ចង់រក្សាទិសដៅរបស់វាអញ្ចឹងនិចលភាពមានគឺជាទំនោរដែលអង្គធាតមួយចង់រក្សាល្បឿនហើយចង់រក្សាទិសដៅទៀតអញ្ចឹងស្អីគេទៅកម្លាំងចាប់ចិត្តគេថាកម្លាំងចាប់ចិត្តគឺជាកម្លាំងនិមិត្តមួយដែលកើតឡើងដោយសារតែនិចលភាពរបស់អង្គធាតអញ្ចឹង កម្លាំងចាប់ចិត្តជាកម្លាំងនិមិត្តកម្លាំងនិមិត្តបានន័យថាគ្រាន់តែជាកម្លាំងសន្មត១ប៉ុណ្ណោះមិនមានជាក់ស្ដែងទេវាមិនមែនជាកម្លាំងជាក់ស្ដែងទេវាគ្រាន់តែគេនិមិត្តប៉ុណ្ណោះតែគេនិមិត្តវាមកដើម្បីអីដើម្បីងាយស្រួលដោះស្រាយលំហាត់ធំធំអញ្ចឹងនៅក្នុងលំហាត់នេះយើងគ្រាន់តែដោះស្រាយលំហាត់តូចតូចទេអញ្ចឹង កម្លាំងនិមិត្តឬក៏កម្លាំងចាប់ចិត្តយើងនៅពេលដែលយើងយកមកប្រើទៅអូនមានអារម្មណ៍ថាមិនដឹងថាដាក់កម្លាំងចាប់ចិត្តមកធ្វើស្អីផងលើហ្នឹងណាពេលដែលដាក់ទៅអូនឯងមានអារម្មណ៍អញ្ចឹងប៉ុន្តែនៅពេលដែលអូនជួបលំហាត់ពិបាកពិបាកបណ្ដឹងបានអូនឯងដឹងថាអូកម្លាំងចាប់ចិត្តដែលគេនិមិត្តមកហ្នឹងគឺដែលតែគេសន្មតមកហ្នឹងវាមានប្រយោជន៍របស់វាដែរអញ្ចឹង កម្លាំងចាប់ចិត្តជាកម្លាំងនិមិត្តដែលកើតឡើងដោយសារនិចលភាពរបស់អង្គធាតុគេចង់បានន័យថាម៉េចឧទាហរណ៍
ឧទាហរណ៍ពីឡានដែលខ្ញុំនិយាយមិញតែគេកំពុងតែបើកដោយកលលឿន50គីឡូម៉ែត្រក្នុងមួយម៉ោងហ្នឹងស្រាប់តែដល់កន្លែងកោងមែនទេស្រាប់តែដល់កន្លែងកោងធ្វើឲ្យអូនឯងហ្នឹងបោកខ្លួនទៅនឹងទ្វារសួរថាមានអ្នកទាញអូនទៅអត់ឬក៏មានអ្នកច្រានអូនឬក៏មានអ្នកធាក់អូនទៅអត់ទឹកបុកនឹងទ្វារហ្នឹងមានអត់អត់មានអ្នកណាទាញអូនទេគ្មានអ្នកណាទាញអូនទេប៉ុន្តែស្រាប់តែអូនឯងមិនដែរទឹកបុកនឹងទ្វារប្រៀបដូចជាមានអ្នកទាញអូនទៅអញ្ចឹងហាក់បីដូចជាមានអ្នកទាញអូនទៅបុកនឹងទ្វារអញ្ចឹងចឹងអានឹងហើយដែលគេឲ្យឈ្មោះថាកម្លាំងចាក់ចិត្តគ្រាន់តែជាកម្លាំងនិមិត្តមួយសោះថាជាក់ស្ដែងមានគេទាញអូនទៅអត់អត់ទេប៉ុន្តែវាអាចធ្វើឲ្យណៃទៅបោកខ្លួននឹងទ្វារបានអញ្ចឹងគេថាកម្លាំងចាក់ចិត្តហ្នឹងគ្រាន់តែជាកម្លាំងនិមិត្តមានន័យថាมันមានជាក់ស្ដែងទេតែវាកើតឡើងដោយសារនិចលភាពដូចខ្ញុំនិយាយមិញអញ្ចឹងអូនឯងបោកខ្លួននឹងទ្វារដោយសារតានិចលភាពព្រោះនិចលភាពចង់រក្សាទិសដៅតែអាមូលហេតុដែលអូនឯងទៅបោកនឹងទ្វារហ្នឹងគេថាគេនិមិត្តឲ្យវាចេញជាកម្លាំងមួយដែលគេឲ្យឈ្មោះថាកម្លាំងចាក់ចិត្តអញ្ចឹងជាក់ស្ដែងគ្មានគេទាញអូនទៅបោកនឹងទ្វារទេអូនទៅបោកខ្លួនឯងទេហើយគេសន្មតថាអាមូលហេតុដែលអូនឯងទៅបោកនឹងទ្វារហ្នឹងគឺដោយសារកម្លាំងចាក់ចិត្តណាគ្រាន់តែជាកម្លាំងនិមិត្តទេមិនមែនជាកម្លាំងមានជាក់ស្ដែងទេសង្ឃឹមថាពួកយើងនឹងយល់ដូចខ្ញុំកំពុងនិយាយសង្ឃឹមថាពួកយើងនឹងយល់ទៅចោះណាអូខេតាអញ្ចឹងយើងទៅមើលនេះទាំងអស់គ្នាតាគេថាម៉េចគេថានៅក្នុងដែលប្រព័ន្ធវិលដល់លឿនទេគេសង្កេតឃើញថាស៊ីមានលំនឹងធៀបនឹងអូមានលំនឹងមែនបានថាវានៅនឹងកលណាអូនបានថាវាវិលដែរវាវិលដែរវាវិលខ្ញាល់ដែរប៉ុន្តែចំងាយពីស៊ីនេះមកអូនេះមិនដែរមានប្រវែងថេរព្រោះវាជាកម្មរងវងមានប្រវែងថេរបើសិនជាក្នុងករណីលបឿនថេរបើក្នុងករណីលបឿនថេរយើងសង្កេតឃើញថាប្រវែងនេះគឺថេររហូតអញ្ចឹងគេថាវាមានលំនឹងធៀបនឹងអូវាមានលំនឹងធៀបនឹងអូចឹងគេថាពេលហ្នឹងអង្គធាតុរបស់យើងរងនៅកម្លាំង4គឺទម្ងន់កម្លាំងប្រតិកម្មកម្លាំងយឺតនៃរសើគឺកម្លាំងទីងនៃយឺតរសើនិងកម្លាំងនិចលភាពឬក៏កម្លាំងចាក់ផ្ចិតអូនអូនឯងមានឆ្ងល់អត់ថាខុសពីអាលើកមុនរូបដូចតែគ្នាតែលើកមុនមានតែកម្លាំង3មានតែកម្លាំងប្រតិកម្មទម្ងន់ហើយនឹងអីគេហើយនឹងឲ្យកម្លាំងទាញនៃរសើមានតែកម្លាំង3អញ្ចឹងភាពខុសគ្នារបស់វាមិនភាពខុសគ្នាអញ្ចឹងបើសិនជាមានតែកម្លាំង3បែបនេះបើសិនជាមានតែកម្លាំង3បានន័យថាយើងមិនតន់និមិត្តកម្លាំងចាក់ចិត្តមកទេព្រោះខ្ញុំប្រាប់ណាថាកម្លាំងចាក់ចិត្តតាមពិតគ្មានទេអញ្ចឹងដែលគេសរសេរកម្លាំង3នេះគេចង់សំដៅទៅលើកម្លាំងជាក់ស្ដែងកម្លាំងជាក់ស្ដែងហ្នឹងគឺកម្លាំងតាមពិតវាមានតែ3ហ្នឹងទេគឺវាមានតែកម្លាំងទាញនៃរសើមានតែកម្លាំងប្រតិកម្មជាមួយនឹងកម្លាំងអីគេអូទំនាញផែនដីមានតែកម្លាំង3ហ្នឹងទេហើយកម្លាំងទាំង3ហ្នឹងបូកបញ្ចូលគ្នាគឺអត់ស្មើសូន្យទេណាកម្លាំងទាំង3ហ្នឹងគឺបូកបញ្ចូលគ្នាគឺស្មើ MA ព្រោះវាមានសន្ទុះចូលចិត្តណោះវាមានសន្ទុះចូលចិត្តអញ្ចឹងកម្លាំងទាំង3ហ្នឹងបូកបញ្ចូលគ្នាគឺស្មើ MA បើសិនជាគ្មានបើគេមិនតន់និមិត្តអីគេបើគេមិនតន់និមិត្តកម្លាំងចាក់ចិត្តមកទេបានន័យថាបើគេមិនតន់និមិត្តកម្លាំងចាក់ចិត្តមកទេចុះដល់ពេលគេនិមិត្តកម្លាំងចាក់ចិត្តមកដល់ពេលគេនិមិត្តកម្លាំងចាក់ចិត្តមកណាអីរូសនីអញ្ចឹងពេលនេះគេចាប់ផ្ដើមនិមិត្តកម្លាំងចាក់ចិត្តមកមួយទៀតខ្ញុំប្រាប់ហើយណាកម្លាំងចាក់ចិត្តគ្មានជាក់ស្ដែងទេគ្រាន់តែជាកម្លាំងដែលគេនិមិត្តមកទេឧទាហរណ៍ដូចណែងទៅបោកខ្លួននឹងជាងនៅពេលដែលឡានបត់ហ្នឹងអត់មានអណាទាញអូនទៅទេគ្មានអណាទាញអូនទៅទេតែគ្រាន់តែគេនិមិត្តកម្លាំងនេះទៅកម្លាំងនេះកាក់ឡើងមកអញ្ចឹងដំបូងអាកម្លាំង3នេះបូកបញ្ចូលគ្នាអត់ស្មើសូន្យទេអាកម្លាំង3នេះបូកបញ្ចូលគ្នាអត់ស្មើសូន្យទេស្រាប់តែដាក់កម្លាំងចាក់ផ្ចិតមួយទៀតមានទិសដៅផ្ទុយពី F ផ្ទុយពីកម្លាំងទាញនៃរសើកម្លាំងទាំង4នេះបូកបញ្ចូលគ្នាស្មើសូន្យតែម្ដងពីព្រួយគេថាវាមានលំនឹងធៀបនឹង O មានលំនឹងកម្លាំងទាំងអស់បូកបញ្ចូលគ្នាស្មើសូន្យអញ្ចឹង
Bà sân chi ọt miên cầm lăng chạp chất. Bà sân chi kê mần toàn nị mất. Bà sân chi lùm hát nâng ở này ọt nị mất cầm lăng chạp chất mà tế. Miên tay cầm lăng bay đê. Hay cầm lăng bay nâng bộ bộ chô khí ọt smart zone đê. Cứ smart âm à. Đại à bay nâng cư chi sầm tu chộp chất. Cứ vê kê rê lơ e rư có lơ ẩl. Tại đó bê hôn ái nị mất cầm lăng chạp chất mà ọt tiết. Nhưng chân kể theo anh ấy vì ở ai tôi nè khách từ một cái đứa từ cầu ba nè vì ở ai khách từ một cái đứa từ cầu ba nè nhưng chẳng à pin đi bộ một chỗ kia smart zone mà chắc à pin đi bộ một chỗ kia tiếp smart zone mà chẳng cái tháp họ bộ của việc smart zone như ngay đấy cái tháp họ bộ của việc smart zone như ngay hỏi tam chấp bắp tìm mùi nhiều tổn cái tha ca na ông thịt mì lồng nấng họ bộ cầm lang thằng smart zone nè âm dễ bột e bột f prim smile zone nó zone zone vector đây về phút time cần đặt vị trí bạn hàng chơi vector hàng sắm co vector này vector smile vector đó ok chấm nào cái lợi ạ để trên chấm nào cái lợi ạ đấy à âm dễ nên chấm nào cái lợi ạ đấy smile zone à e nên chấm nào cái lợi ạ đấy smile zone à nơi so ta f hai nâng f prim e nơi so ta f hai nâng f prim e phần tái nhầm vô tự đào với chấm miền trộn chật chấm f trên máu với chấm miền f prim tự đào tôi tự đào với chấm miền nhưng cho tự đào với chấm miền chụp cho đó tôi bị tự đào với chấm miền trên sàn nhà đỏ trên nó bây là nhóm bo ti như độ f prim thế nhưng scan như ở nhóm scan khinh thá f mà f prim cầm lăng chụp chất smile nâng cầm lăng chạm chật cầm lăng chụp chất smile nâng cầm lăng chạm chật nhưng chân ca pi chụp nội môn cầm lăng chụp chật dùng riêng đúng một lần mà ta hơn ấy chúng rùa bồ môn tơ nắng cứ cầm lăng chạp chết cứ rùa bồ môn tơ đại nó rùa bồ môn tơ đại chứ ban chi nhom vậy thà không chịu nổi ní ở đây mưa tới mưa rầm thang mà nó thành vô cầm lăng chạp chết mà thật say phỏng mà rùa bồ môn đôi thẹn nâng cầm lăng chộp chết đại nâng chơi gì score rùa bồ môn cầm lăng chộp chết kẹt đi tranh mà thấy trăm bảy euro cầm lăng chạp chết mà thấy prapa ấy thà làm hạt đi sưu chúng dưng mưa tới đôi ắt sư miên phải giỏi phần trái đọc về làm hạt bác mi vì miên phải giỏi bảo vệ đây chúng cái tha cái ai sơn than bàn tha cầm lăng chộp chất nâng cầm lăng chạp chất miên đầm lầy mà khné tai miên từ đầu tùy khné từ đầu bao nhiêu muối muối mạch muối chộp chất nè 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 mà muối chộp chất à muối chạp chất tai đầm lầy bao nhiêu mà khné thôi pha bột bao nhiêu mà sồn nè nhưng chẳng pha bây giờ nè cầm lăng chạp chất ní cứ say kế cứ cho người tha ao tập tu bây giờ bỏ quan smoke smile mày chờ đợi ở time cầm lang chạm chân mới tiết pha bột pha sôi mòn, nè vì chân á vì cầm ở dương bạc hot cất nên chân cất cho đòi về còn đặt time cầm lang chạm chân tiếp pha bột với pha sôi chân thôi dương nghi sốt không cả đó sẽ làm hot smoke smile, tao đấy, ok tao, chân nhóm ai tiên ban tha cầm lang chộp chết, smile cầm lang chạm chết, hai cầm lang chộp chết chân cứ miêu một say khác, về kề lử ẩn L omega kề rùa bồ môn pin này sai ao hơi vậy nè sai ao hơi vậy các pin video muốn từ mới khuôn ai ok chứ rùa bồ môn cầm lăng chạp chất nâng rùa bồ môn cầm lăng chộp chất miên rùa bồ môn đôi khní vì pro đầm lại với smile khní ok ok đại f này chỉ cầm lăng chộp chất đại f prime chỉ cầm lăng chạp chất đại âm chỉ ma này on cơ thiết đại V cứ chỉ là bươn pro vãnh đại L chỉ cam rồng vốn hay Omega cứ chỉ là bươn mùng ok chắc đây xa tài lòng hát cầm lăng chạp chất nâng cầm lăng chộp chất bị đôi tạc ní khóc nia trong đầm muối à cầm lăng chộp chất phò bộ cầm lăng đằng ớt mà âm V cả đề lợi ế rồi còn mà âm á hơi cầm lăng chạp chất bỏ miền cầm lăng chạp chất tiết phò bộ của viết cứ mà sốn nhưng chẳng đây xa ta là biết đó sai vì ta đại chẳng nước nông lòng hạt cầm lăng chạp chất đến nhóm chạp đam cài to vì lòng hạt môn mà này thá cầm rất lòng hạt thông thông ở trên nhà thá thông và to bây giờ môn bởi vô ai lòng hạt bây môn nhóm cài đừng sửu sửu là chẳng ấy chẳng chô mà đó lòng hạt ấy riêng bởi bạ tư nó nhóm ọt cài bị sửu mà vinh tê nó dương cài bởi đánh mà vinh mà bà to thì tỏ để xa tay làm hát viết tờ đại là hơi rút một môn viết đại đại lề bởi dùng cài riết nó mà dường bụi dường thôn thì nó mà bụi dường thôn thì ok ủ tì hò tì mùi ủ tì hò tì mùi kê chốt trong mặt hàng này rồi sớ tư nâng ạ rồng vật là tà nhưng chân tì mùi cái miếng ạ
អានេះអរង្វល់ដែលភ្ជាប់ម៉ូទ័រដូចរូបយើងធម្មតាណាដែលអានេះគេឲ្យឈ្មោះថាដាតាត្រង់ចំណុចអូអញ្ចឹងគេយករសើនេះយកមកភ្ជាប់អដាតាហ្នឹងនៅត្រង់ចំណុចអូហើយគេភ្ជាប់ចុងមកខាងទៀតទៅនឹងអង្គធាតុមួយដែលមានម៉ាស់អឹមនេះអញ្ចឹងបើនេះថារសើយើងនេះចុងមកខាងភ្ជាប់ទៅនឹងចំណុចអូនៃអដាតាហើយចុងមកខាងទៀតមកភ្ជាប់ទៅនឹងម៉ាស់អឹមជាប់ទៅនឹងម៉ាស់អឹមរសើនឹងវត្ថុអាចរអិលនៅលើរបាទេរបាទេនេះជាប់ទៅនឹងអង្គធាតុអនឹងអតតានៅត្រង់ចំណុចអូដោយគ្មានកកិតអញ្ចឹងដូចតមុនទេអឹមអាម៉ាស់អឹមនេះអាចចល័តចោះចល័តឡើងអញ្ចេះបានដោយគ្មានកកិតគេដឹងថាអឹមស្មើ50ក្រាមប្រវែងដើមនៃរសើគឺ50សង់ទីម៉ែត្រអាប្រវែងដើមនេះគឺចង់បញ្ជាក់ថាប្រវែងដែលរសើហ្នឹងมันតន់លូតអាប្រវែងមិនតឹមតែដាក់ចូលដបងឬក៏អាប្រវែងដែលមិនតឹមតែយកមកប្រើដបងដែលវាអត់តន់វិលហើយលូតទៅណាអាហ្នឹងក៏ឲ្យឈ្មោះថាប្រវែងដើមគេថារសើយើងលូតបានហាល 0.5 សង់ទីម៉ែត្រកាលណាវារងនៅកម្លាំង1ញូតនរសើយើងលូតបាន 0.5 សង់ទីម៉ែត្រកាលណាវារងកម្លាំងទាញ1ញូតនបានន័យថាម៉េចបានន័យថាបើយើងទាញរសើមួយដោយកម្លាំង1ញូតនវាលូតបាន 0.5 សង់ទីម៉ែត្របើយើងប្រើកម្លាំងទាញ2ញូតនលូតបាន1សង់ទីម៉ែត្រអីចឹងទៅអញ្ចឹងនេះអាបើវាលូតបាន 0.5 សង់ទីម៉ែត្រនោះយើងប្រើកម្លាំង1ញូតននេះនេះអា2ហ្នឹងយើងអាចរកថេកំរាញបានហើយយើងអាចរកថេកំរាញវាបានហើយរសើលូតបាន 0.5 សង់ទីម៉ែត្រនេះមិនមែនជាប្រវែងសាច់លូតរបស់រសើទេណាទីច្រឡំយកទៅបូកជាមួយនឹង L0 ចេញ L អីទៅមែនទេណាគ្រាន់តែគេចង់ប្រាប់ថាបើគេទាញ1ញូតនវាលូតបានប៉ុណ្ណឹងហ៎បើគេទាញ2ញូតនវាលូតបានប៉ុណ្ណាទេយើងគុណឲ្យតាមហ្នឹងទៅអញ្ចឹងអា2នេះយើងអាចរកការបានចាំហើយគេបង្វិលប្រព័ន្ធឲ្យវិលជុំវិញអតតាដោយល្បឿនថេ2ជុំក្នុង1នាទីអា2ជុំក្នុង1នាទីនេះគឺតាងដោយអសអិនណាក្នុងមេរៀនអាមេរៀនមុនណាតាងដោយអសអិនអិនគឺជាចំនួនជុំក្នុង1នាទីហើយយើងស្គាល់អិនយើងអាចរកល្បឿនមុំបានដែលល្បឿនមុំស្មើ2ផៃអិនណោះ2ផៃអិនសង្ឃឹមថាពួកយើងនៅចាំរូបមន្តហ្នឹងចឹងក៏គេរនីសាច់លូតនៃរសើសាច់លូតនៃរសើកន្លែងនេះគេតាំងដល់អសអិចនៅក្នុងមេរៀនអាវីដេអូមុនខ្ញុំតាំងដល់អសដាតាអិលអញ្ចឹងអូនតាំងដល់តាអិលក៏បានតាំងអិចក៏បានអាស្រ័យតាមប្រធានបើប្រធានគេដាក់អិចយើងដាក់អិចតាមប្រធានទៅកុំឲ្យប្រធានគេដាក់អិចយើងរឹងដាក់ដតាអិលហ្នឹងអញអត់ខ្វល់អញធ្លាប់រៀនដាក់ដតាអិលប្រធានប្រាប់អិចអិចទៅអញអត់ខ្វល់ណូណូយើងមើលតាមប្រធានអញ្ចឹងក៏គណនាសាច់លូតអិចនៃរសើចានេះគេចង់រកប្រវែងសាច់លូតសរុបណោះអានេះប្រវែងសាច់លូត 0.5 សង់ទីម៉ែត្រកាលណាគេទាញបាន1ញូតនតិចច្រឡំហ្នឹងនេះឯងប្រវែងសាច់លូតនេះយើងឃើញអសនេះដាក់ឲ្យដាក់ពឹបខុសតែម្ដងណោះគ្រាន់តែគេប្រាប់ថាបើគេទាញ1ញូតនវាលូតបានប៉ុណ្ណឹងតែយើងអត់ដឹងកម្លាំងទាញវាប្រមាណផងមិនដឹងសាច់លូតវាទៅខគណនាកម្លាំងនិចលភាពឬកម្លាំងចាក់ចិត្តអញ្ចឹងអាខនេះគឺសួររកកម្លាំងចាក់ចិត្តអញ្ចឹងកម្លាំងចាក់ចិត្តស្រួលរោទេណាសំខាន់ណាស់រោគប្រវែងសាច់លូតឲ្យឃើញមកអូខេអញ្ចឹងអូនអាចស្កប់ហើយនេះស្កប់វីដេអូនឹងហើយសាក់លបងគិតទៅបើគិតមិនឃើញទេយើងមកមើលញុំណោះអូខេអញ្ចឹងអ្វីដែលញុំចង់ឲ្យពួកយើងធ្វើគឺស្រង់សមត្ថកម្មណោះម៉ាស់ស្មើ50ក្រាមម៉ាស់ស្មើ50ក្រាម L0 ស្មើ L0 ស្មើ50សង់ទីម៉ែត្រអឺហើយអាពីនេះយើងអាចរកការបានហើយអានេះយើងអាចរកអូមេហ្គាបានណូអូខេតោះឥឡូវយើងទៅមើលរបៀបរកប្រវែងសាច់លូតទាំងអស់គ្នាអូខេអញ្ចឹងក៏ករណីសាច់លូតនៃរសើអញ្ចឹងយើងដឹងហើយថាកម្លាំងរបស់យើងកាលណាយើងគិតទាំងកម្លាំងចាក់ផ្ចិតទៀតបើថាយើងនិមិត្តកម្លាំងថែមមួយទៀតចេញមកដើម្បីឲ្យផុសបូកកម្លាំងទាំងអស់នេះស្មើ0អញ្ចឹងយើងឃើញថាអង្គធាតុយើងពេលនេះរងនៅកម្លាំង4គឺទី1គឺទម្ងន់ទី2កម្លាំងបត់កម្មទី3កម្លាំងយឺតនៃរសើឬក៏កម្លាំងទំនាញណា
không rút cái tang đã xót tê nhưng tang đã xót tê được khi nha tàu nhưng tang đã xót tê này hay công lang chạp chất cứ F prime chân tam cho bác tìm mùi như toàn này cả này dân thang cũng đang đi mất tiết họ bộ công lang tăng ớt smile zone âm dễ bộ E bộ T bộ F prime smile zone dân chung nào cánh tay mà OX bí phút tay mà OX miến công lang chạp chất hay nâng công lang chốp chất bí ní dân ở toàn tư khai to ta lòng hát cao cao cho nó cao cao bình dân chạp làm tư khai này nè tư khai châu tiệt chân đó là trong nào cái ta mà OX này này E này có số này âm dễ này có số này hình như số số nó bạc T biến tức đau chộp chất chẳng vì vậy chỉ miền đó là đó F prim tức đau chạp chất trên mạng đỏ nế khởi nhé tôi khởi nhé đó ấy đó là mà số mà đây thật bây giờ lúc vậy tớ chánh dân tớ đạt đạt sở nhà chứ nó bây giờ F prim mà khăn này chẳng tế mà F prim chân tê này cứ ấy kể cứ cầm lăng tiên này rồi sơ tê nó cứ cầm lăng tiên này rồi sơ cầm lăng tiên này rồi sơ cứ stress mà thê cầm ráng côn cho mùi nâng bảo vệ sạch lút tay bảo vệ sạch lút đường bên đi tăng đỏ sơ ấy chân cái đã tăng cá ấy thê cầm ráng côn nâng bảo vệ sạch lút anh ấy rút bốn ít bạp hơi ấy cặp vì đồ môn smile cho mùi nâng anh ấy nhóm pra âm L omega kể hai đấy bàn mân pra âm V kể lửa L rupa mon vi mien pi yo rupa mon vi mien pi ni rupa mon vi mien pi vi mien am v kre le al hai nang am al omega kre mai ka nyom pra am al omega kre mai ka man pra am v kre le al doy sa ta nyom prab hai hai tha prathean jeung ni ke prab chumnuon chom knong 1 viniti an mao ka nang ke prab an mao jeung aich rok omega ban tae lubuen bos vi jeung mien ton skol e ở trong school lên chẳng cái này kê prap chùm nôn chôm khá nông mùi viên này tìm mắt nhưng school omega bà đây thế nhé hình school omega bà đây chẳng hãy bà thì dường vô rupa môn kháng cao nâng vô mà prao chẳng nằm bây chơi rơ vô rupa môn mà prao nâng to ta dường nâng mơ tờ lơ sa mạch đặc cam sân tha sa mạch đặc cam kê prap mau nâng dường rô xây bán khá hay nằm bây đơn nâng to chăm rupa môn nó to chăm rupa môn chẳng ca x mà âm L omega ôn L cái này ní cứ L xả rộp mà này thà L đại dương pra rụi hai L đại lút rụi hai L đại lút rụi hai bật thiên kì miên pra mau nấu ọt miên pra mau tê L đại pra đại vì lút rụi hai ọt miên pra mau tê tại kì pra à L mình toàn bàn pra bình thạc L đào pra vãnh đào mình kì pra tại à bảo vệ đã lút rút hơi cái ạch pháp màu tì nhưng chắc dân trâu bóng bái cùng là ở bảo vệ nâng dân đứng ấy nè tha à bảo vệ đã lút rút hơi mà nâng bảo vệ đã buộc bảo vệ sạch lút mình ấy bảo vệ đã lút rút hơi rồi có bảo vệ sạch mà chú mùi nâng bảo vệ đã buộc chú mùi nâng bảo vệ sạch lụt rồi có bờ à môn với nhóm tang đấy là ta ở lại với nhóm tang đấy à rupa môn có bàn xây ao mở đài chân bảo vệ sạch tức mà bảo vệ đá bộ bảo vệ sạch lụt thế nhé chân bên ấy ổn ca ní có dương ai cho đột khởi nhưng prap hơi ấy ca ai cho đột khởi ní dương tròn rột âm cái prap màu omega dương ai cho đột khởi l số ai cho đột khởi sorry l số cái prap màu hơi ní dương tròn rột chân bên ấy dương tròn rột hay x bên nơi sau khang cho ní biết biết đôi chỉ cái đó sai số mấy ca được kể tì muối miên muối ảnh nhát chế kết hai cái đam bấy đó say xem mấy cái được cái mùi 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 nhát trớ bó anh nhát trớ on mà chỉ hiền ngọ mình ấy đồng ở vậy để dân trớ phớt cứ trớ bó anh nhát trớ on mà chỉ hiền ngọ chứ là lỡ đó say anh nhát dân mùi khang đấy mình nó chọn vùng của cho nhưng trớ côn và liệt vùng của cho sân chân âm omega cái đấy đi côn đằng ấl nè đã sao không vùng của cho miền pi túi nhưng trớ côn pi đong chứ ấy chúng cho a mà cả đục hàng một đi một côn hàng một đi máu bàn âm omega kể alpha hai mà cả đục hàng một đi một côn cho mùi nâng hàng cõi bàn âm omega kể x chân hàng này có x hàng này có x nhóm trứ thưa mấy nhóm trứ bo anh nhặt từ on mà chạy hiền ngọ cho nên sai hàng này bị miên ai chở nhóm bo anh đi một hàng này màu
ខ្ញុំបោះអានេះមកខាងនេះមកនេះអត់មានចប់អីទេຕົកដដែលទៅកុំឲ្យបោះទៅតាក់តងគេនេះបោះមកយើងបានការអីនេះនៅដដែលប៉ុន្តែនេះបោះមកបោកបោះខាងកាត់សញ្ញាស្មើទៅជាសញ្ញាដស្មើអមអូមេហ្គាការ៉េលើអិចអូនអិចអិចដូចគ្នាយើងធ្វើម៉េចយើងទាញជាកតាចាំមកនេះទាញអិចបាត់នៅសល់កាអមអូមេហ្គាការ៉េអិចទាញអិចបាត់នៅសល់អមអូមេហ្គាការ៉េអិចដែលយើងទាញបានគឺស្ថិតនៅខាងមុខវងចចចានេះស្មើនៅដដែលគឺអមអូមេហ្គាការ៉េអលត្រូបោះទាញរកអិចអូនកាលណាមុខវងកញ្ចក់បានសញ្ញាគុណបោះចង់កាត់សញ្ញាស្មើទៅជាសញ្ញាចែកអញ្ចឹងបោះទៅអិចត្រូវស្មើនេះនេះអាម៉ាកដប់នេះនៅខាងលើដល់ពេលនេះទៅជាសញ្ញាចែកវានៅខាងក្រោមហ៎អញ្ចឹងអមអូមេហ្គាការ៉េអលត្រូចែកជាមួយនឹងកាដល់អមអូមេហ្គាការ៉េអូខេនេះឯងប្រវែងសាច់លូតដែលយើងចង់បានណាយើងចាប់ដើមជួសលេចូលណាអូនម៉ាស់គេប្រាប់មកហើយគឺ50ក្រាម50ក្រាមបែកទៅគីឡូក្រាមស្មើ50គុណ10សេគុណដល់3គីឡូក្រាមអូមេហ្គាដោយសារគេប្រាប់ចំនួនចំក្នុង1វិនាទីមកអញ្ចឹងអូមេហ្គាស្មើ2 πn ណាជួសលេចូលមក2 πn គឺ 3.14 n របស់យើងគឺ2ចំក្នុង1វិនាទីមកអញ្ចឹងគឺជួសមកលេខ2យើងគុណមកបាន 12.56 រាត់យ៉ងក្នុង1វិនាទីអូខេយើងបានអមយើងបានអូមេហ្គាយើងនៅអីគេអលត្រូអលត្រូរបស់យើងប្រធាន5មកគឺ50សង់ទីម៉ែត្រណាសង់ទីម៉ែត្របាយទៅម៉ែត្រគឺដល់សេគុណ12យើងស្មើនឹង50គុណដល់សេគុណ12ម៉ែត្រអូខេនៅទៀតនៅកែអូនអូនឯងត្រូវដឹងរូបមន្តកាយើងគឺញូតនក្នុង1ម៉ែត្ររូបមន្តកាយើងគឺញូតនក្នុង1ម៉ែត្រញូតនគឺកម្លាំងនៅខាងលើម៉ែត្រប្រវែងនៅខាងក្រោមអញ្ចឹងគេថាបើសិនជារសើលូតបានប្រវែង 0.50 សង់ទីម៉ែត្រនោះកម្លាំងទាញវាត្រូវ1ញូតនអញ្ចឹងការបើយើងត្រូវយកអាកម្លាំងនេះថិតនៅពីលើប្រវែងចាំណាត្រូវយកកម្លាំងថិតនៅលើប្រវែងអញ្ចឹងការបើយើងត្រូវស្មើ1លើ 0.5 សង់ទីម៉ែត្រឲ្យតែឃើញគេសរសេរអញ្ចឹងត្រូវយកកម្លាំងនៅលើប្រវែងចាំអញ្ចឹងការត្រូវស្មើ1ញូតនលើ 0.5 សង់ទីម៉ែត្រប៉ុន្តែអ្វីដែលយើងចង់បាននេះនេះអ្វីដែលយើងចង់បានខ្នាតសរុបគឺ1លើម៉ែត្រអូ sorry ញូតនក្នុង1ម៉ែត្រញូតនក្នុង1ម៉ែត្រតែកន្លែងនេះបានញូតនក្នុង1សង់ទីម៉ែត្រដល់ហើយឯងអញ្ចឹងខ្ញុំត្រូវបំបីសង់ទីម៉ែត្រនេះឲ្យទៅជាម៉ែត្រសិនណាខ្ញុំត្រូវបំបីសង់ទីម៉ែត្រនេះឲ្យទៅជាម៉ែត្រសិនអញ្ចឹងសង់ទីម៉ែត្របំបីទៅម៉ែត្រគឺ10សេគុណ12អញ្ចឹងខ្ញុំមកជិះវាបានខាងលើនេះនៅតែ1ញូតនដដែលតែខាងក្រោមដោយសារ 0.5 សង់ទីម៉ែត្របំបីទៅបាន 0.5 គុណ10សេគុណ12ម៉ែត្រអានេះបានញូតនចែកនឹងម៉ែត្រទៅបានញូតនចែកនឹងម៉ែត្រហើយអញ្ចឹងយក1ចែកនឹង 0.5 គុណ10សេគុណ12នេះមកបាន200ណាញូតនក្នុង1ម៉ែត្រអូខេការនេះស្គាល់អមនេះស្គាល់អូមេហ្គាស្គាល់អស់ជួសលេខចូលមកអមនេះមិនមែនប្រើ50គុណ10សេគុណ13នេះ50គុណ10សេគុណ13អូមេហ្គាគឺ 12.56 នេះជួសមកពឹប 12.56 តែការ៉េណោះមានការ៉េអលត្រូគឺ50គុណ10សេគុណ12នេះជួសមក50គុណ10សេគុណ12ម៉ែត្រអូខេការនេះគឺ200នេះ200នេះជួសមកពឹប200ញូតនក្នុង1ម៉ែត្រដកជាមួយនឹងនេះមានដកដកជាមួយនឹងម៉ាស់វាគឺ50គុណ10សេគុណ13នេះ50គុណ10សេគុណ13គុណជាមួយនឹងអូមេហ្គាការ៉េគឺ 12.56 នេះជួសចូលផ្លុក 12.56 ការ៉េណោះចុចកាសូមកបាន50គុណនឹង10សេគុណ13 50គុណនឹង10សេគុណ13គុណជាមួយនឹង 12.56 ការ៉េគុណជាមួយនឹង 12.56 ការ៉េគុណជាមួយនឹង50គុណនឹង10សេគុណ12គុណជាមួយនឹង50គុណនឹង10ស្វ័យគុណ12ស្មើចែកជាមួយនឹងចែកច្រើនតួបើកវងកញ្ចក់200ដកជាមួយនឹងអូនដេសាតែដកហើយមានច្រើនតួទៀតអញ្ចឹងបើវងកញ្ចក់បន្តទៀត50គុណនឹង10ស្វ័យគុណដក3គ
con chỉ mùi nắng đập pi cho hà sập vào mùi cái này đập pi cho hà sập vào mùi cái này bật vùng cái chọ mà đón bật vùng cái chọ pi đón mấy nơi xa để dừng ở bao vùng cái chọ pi đón á cho xây nhà mà cho rô sài côn này cho cái lạnh f ơi ní cho rô sài côn pi cho sồn cho dương bậc cột và đảo tới bàn pi côn nâng đáp sài côn đỏ pi này con nâng đáp sài côn đỏ pi pi con nâng đáp sài côn đỏ pi mét nó đáp sài côn đỏ pi mét bảy tờ xăng thì mét cứ con đáp sài côn pi điện chẳng đỏ pi nâng đáp sài côn pi xì xong thì ó ban pi xong thì mét chẳng provide sạch lút bảo ôn cất chỉ khát mét cứ pi con đáp sài côn đỏ pi tại bảo ôn cất cất chỉ khát xăng thì mét cứ pi xăng thì mét bạn nên thay đổi sơ bao dương p để cặp bóng đầu vờn đang bị lùi bàn pi sang tỉ mệt ok nhưng chẳng sầm nô có su rộc ruột kho su rô cầm lang này cho là phiếp rư co cầm lang chạm chất là ngày chẳng dương ai phơ bàn tam pi rộc biếp pra tam rộc bổ môn bàn pi mê nót pra tam rộc bổ môn này kế áp mà ca ếch cặp bán rư co pra tam rupa môn s ma âm v kề lư l các bạn tại l dùng bên nâng cứ l sạch ma l đảo bột cho mùi nâng ở kề bột cho mùi nâng phải vậy sạch lụt nhưng chứ pra tam rupa môn na các bạn chứ nhưng pra tam rupa môn k ấy cho ok nhưng chứ rupa môn cầm lăng cứ ma cầm lăng chạm chất cứ ma k ấy chứ k bao giờ dựng đằng ấy thơ mệnh k cứ pi rô như tấn không mười mệt ấy bao giờ cứ pi con đặt con đỏ pi mà hệt nó nhưng chú lấy chôm mà để nít bán pi rồi như tân không mà mát con cho mùi nắng pi con đặt con đỏ pi chẳng pi rồi như tân con đừng pi con đặt con đỏ pi mà buôn như tân nhưng chẳng buôn như tân này hái cứ chi cầm lăng chạp chật buôn như tân này hái cứ chi cầm lăng chạp chật ok chọp lồng hát tì mùi lươn đi ok nó cho đo lòng hát tì pi nó cho đo lòng hát tì pi chứ nó không bị đồ nếu nhóm ở thơ ta pi lòng hát tì nè thơ ta pi lòng hát tì ở thơ bay lòng hát tì đó kếp cho vật thô a môi đà miên mà âm sma nâng mà rôi gram ok mà sma mà rôi gram từ nâng chung mà kháng này rồi sơ ồ anh ấy bắt đập hút nơi ta ta đáy lê dân sẵn sma ta ca mau nơi ta ra ơn lươn đi đặc miên cà cất ấy xong khá nè kê prap mà sma mà rôi gram kê prap chùm nuôn chung mà tìa đáy cứ pram lơ phay chung khá nông mùi vị nịt tí kê prap bà vay sạch lút 1 mm cana cái tiền bia bán cao hơn 7 con đó thì con đọc 7 chứ anh bà xin chỉ vì lút bán 1 mm lúc ta thật kêu bà cầm lăng bà phần đi chứ mà nó thay dân ai cho rô cà bán anh ấy dân ai cho rô cà bán anh ấy dân ai cho rô omega bán dân squal mát dân squal mát dân squal alzro chất rùa bòm rạp đôi tên lòng hạt tì mùi bạch bật đồ tà lì ok đồ tà lì chân có rô công lăng tầng ó đa miên cú công lăng tầng ó đa miên ông pơ tờ lờ ông gạch hiện được chân là đi cú rút miên bánh hà xâm rạp bụi dương khó kê rô ni công lăng chạp chất này bập bòn nhưng chân đôi tên lòng hạt tì mùi đây hôm nay mơ lòng hạt tì mùi kê sư rộng ấy tờ bốn cái xua provide sạch lụt rồi sơ hãy ban chìa kê xua cầm lăng chạp chật nhưng chẳng à lòng hạt tìm mũi dựng đằng ấy thay đọc bây rồi cầm lăng chạp chật bán bút ta tờ rộp ở kế provide sạch lụt này rồi sơ khởi sân bởi bộ bầm rạp bật thịt đôi môn bạc bật nâng nhưng chẳng anh ấy đôi khi này thay thay bật kê xua dương ơi kế rồi cầm lăng chạp chật không ở đây bật bọn bật mến vẫn ta dương tự đăng hôn anh thay đọc bây rồi cầm lăng chạp chật thì bán tự ấy kế trừ rô provide sạch lụt ở khởi sân vì bụi lòng hạt tìm mũi dân phơ hơi ấy đồng bây rô provide ở đó bây rô cầm lăng chạp chất bán thì nhìn xong rồi tìm mũi cái xua rô provide sạch lụt đó bè nó cái cách provide sạch lụt dân cháu kì lục xong rồi dân cháu cái xua cầm lăng chạp chất vô tay mà đồn nế chứ tốt bây giờ cái xua nhất là dân nơi tự đăng thang ô dân ná cái dân trừ rô cầm lăng provide sạch lụt ở khởi sân này cô
កាណនីសំទុះចាប់ចិត្តអូស្គាល់កម្លាំងចាប់ចិត្តសំទុះចាប់ចិត្ត S ស្មើ M A អូ S ស្មើ M A S ស្គាល់ M ស្គាល់រអាឃើញស្រួលណាស់អូខេអឺខោរោគប្រវែងរសើនៅពេលប្រព័ន្ធកំពុងដវលបើអ្នកថាគេរោគប្រវែងស្រាច់អូប្រវែងដើមយើងស្គាល់បើប្រវែងសាច់លូតយើងស្គាល់ទៀតអូខេយកមួយបោកបញ្ចូលគ្នាទៅចេញប្រវែងស្រាច់ហើយអញ្ចឹងឃើញទេប្រវែងសាច់លូតសំខាន់មែនទែនគឺយើងត្រូវរកប្រវែងសាច់លូតហើយនេះនេះគេប្រាប់អិនរោអូមេហ្គាបានគេប្រាប់ប្រវែងដើមគេប្រាប់បើសិនជាវាអូលូតបាន1មីលីម៉ែត្រលូតតែគេប្រើកម្លាំងប៉ុណ្ណេះអញ្ចឹងបានន័យថាយើងអាចរកការបានអញ្ចឹងដូចតមុនដូចទៅនឹងអាមុនបេះបាត់អញ្ចឹងយើងសរសេរមកកគូរូបទាំងអស់ដែលមានអំពើលើអង្គធាតុអញ្ចឹងរូបទាំងអស់ដែលមានអំពើលើអង្គធាតុកាលណាយើងគិតតែកម្លាំងចាប់ចិត្តព្រោះយើងឃើញសំណួរយើងមិញគេមានសួររកកម្លាំងចាប់ចិត្តអញ្ចឹងបានន័យថាគេនិមិត្តថែមទាំងកម្លាំងចាប់ចិត្តទៀតហើយបើគេនិមិត្តថែមទាំងកម្លាំងចាប់ចិត្តទៀតត្រូវមានកម្លាំងចំនួន4ហើយឃើញអង្គធាតុយើងរងនៅកម្លាំងចំនួន4គឺកម្លាំងអីខ្លះកម្លាំងតំណែងផែនដីអមសេនេះនឹងក្រោមកម្លាំងឯទៀតកម្លាំងបដកម្មនៃរបាមកលើអង្គធាតុគឺ air ឯទៀតកម្លាំងទាញនៃរសើរ t ឯទៀតកម្លាំងចាក់ចិត្ត f prime អូខេអូខេអញ្ចឹងខគេរកកម្លាំងចាប់ចិត្តតែដើម្បីរកកម្លាំងចាប់ចិត្តបានយើងត្រូវរកប្រវែងសាច់លូតសិនអញ្ចឹងរបៀបដោយអាមុនអញ្ចឹងបងអូនអាចអូនស្កប់វីដេអូឲ្យអូនធ្វើទៅណោះ mz ស្មើ a បូក t អូ mz បូក a បូក t បូក s prime ស្មើ0លុប vector ចេញខ្ញុំយកទិសដៅវិជ្ជមានមកចូលចិត្តតាមដាក់ ad ចឹងណាតាម ad ខ្ញុំយកទិសដៅវិជ្ជមានចូលចិត្តអញ្ចឹងអា2នេះ0អស់លេងអា2នេះ0អស់f prime នេះអត់ទេវិជ្ជមាន f prime ចេញមកវិជ្ជមានបោះ f prime មកខាងណេះដកទៅជាបូកអញ្ចឹងទេស្មើ f prime អញ្ចឹងនៅសារថាលំហាត់មុនគេតាំងប្រវែងសាច់លូត x ឲ្យយើងអញ្ចឹងប្រវែងសាច់លូតខ្ញុំតាំងដល់អក្សរ x អញ្ចឹងដល់ពេលលំហាត់នេះក៏អត់មានតាំងឲ្យយើងយើងចង់តាំងស្អីតាំងទៅអញ្ចឹងពេលនេះប្រវែងសាច់លូតខ្ញុំតាំងដល់តា l ឲ្យដូចមេរៀនយើងចង់ប្រាប់ពួកយើងថាប្រវែងសាច់លូតអាស្រ័យតាមយើងបើសិនជាគេអត់ប្រាប់មកគាត់អត់តាំងអសមកឲ្យយើងណាតែបើគេតាំងអសមកឲ្យយើងយើងធ្វើតាមតាមប្រធានអូខេអញ្ចឹងរូបមន្តកំឡុងទីងនៃរសើរកែគុណជាមួយនឹងប្រវែងសាច់លូតអញ្ចឹងស្មើជាមួយនឹងឥឡូវខ្ញុំប្រើ ML Omega Gray ដកដែរដោយសារតែអីដោយសារតែគេប្រាប់ចំនួនចំក្នុងមួយវិនាទីមកអញ្ចឹងបើន័យថាយើងអាចរក Omega បានហើយដោយតែនឹងលំហាត់មុនដែរហ្នឹងអូខេបន្តមកទៀតនេះ L នេះគឺប្រវែងស្រាច់ណាប្រវែងស្រាច់គឺត្រូវស្មើនឹងប្រវែងដើមបូកជាមួយនឹងប្រវែងសាច់លូតមែនទេប្រវែងស្រាច់ត្រូវស្មើប្រវែងដើមបូកប្រវែងសាច់លូតអញ្ចឹងខាងនេះខ្ញុំຕົកដដែលអូខេបន្តមកទៀតដោយសារយើងចង់រកប្រវែងសាច់លូតអញ្ចឹងនេះចូលសម័យកាលដែលក្រេទី1មានមួយអញ្ញាតអញ្ចឹងខ្ញុំត្រូវគុណពលិតវងកញ្ចក់ឲ្យមែនអត់ម៉ាកដបខាងមុខនេះយកមកគុណនៅខាងអា L 0នេះមកបាន M Omega Gray L 0បូកជាមួយនឹង m omega gray នេះគុណជាមួយនឹង data l មកបាន m omega gray data l ចានេះក data l ណោះអូខេបន្តមកធ្វើមិនទៀតបោះម៉ាកដបនេះឆ្លងកាត់សញ្ញាស្មើមកព្រោះឯអាណាដែលយើងចង់រកយើងបោះទៅវាម៉ាកដបអញ្ចឹងហ៎បោះនេះមកចឹងដកឲ្យទៅជាអីដកវាទៅអូបូកវាទៅជាអីបូកវាទៅជាដកមែនទេបូកវាទៅជាដកចានេះវាបានអីបាន KL កា data L ដកនឹង M omega gray data L ស្មើនឹងអីនេះស្មើនឹងម៉ាកដបនេះដែលយើងអត់បានបោះស្មើ M omega gray L 0អូខេអានេះយើងចង់រក data L ហ៎ចង់រក data L ទាញ data L ជាកតាមកចាអាខាងមុខនេះទាញ data L បាននៅសល់តែកាអាខាងក្រោយនេះទាញ data L បាននៅសល់តែ M omega gray ទេ data L គឺនៅខាងមុខវងកញ្ចក់ចានេះគឺស្មើ m omega gray l 0បោះទាញរក data l មកបោះឆ្លងកាត់សញ្ញាស្មើមកអានេះហ៎បោះឆ្លងកាត់សញ្ញាស្មើបាន data l ស្មើ m omega gray l 0ចែកជាមួយនឹងការដក m omega gray ដូចតាមមុនដែរទេណោះចាប់ផ្ដើមជួលលេខចូល m របស់យើងគេប្រាប់មកគឺ100 g 1000 g បានស្មើនឹង1គីឡូចានេះបានដាក់100 g អញ្ចឹងនេះត្រូវស្មើ 0.1 គីឡូក្រាមតោះតាម 1000 ក្រាមបានស្មើ1គីឡូចានេះត្រឹមបានតា100ចុះស្មើ 0.1 គីឡូក្រាម
Omega đã xa cái phát ngôn chống không mùi vị để tìm màu chẳng mà nâng bí phai ân bí phai ân là xa ân nhưng cái phát mà cho phai riêng chẳng phai nên bánh bánh tốt bây chạy đọc buôn đi chẳng nên việc màu bí có nâng phai con cho mùi nâng phạm chạy nâng phai phai mùi lơ phai mùi cớm xâm rùa lúc này ba nế xâm rùa bàn chẳng bí có nâng phạm cứ đọc rạt giống không mùi vị để tìm ອັນສະໂລແຄປາມາ14ຊັງຕີແມັດໃບໂຕແມັດຊັງຕີແມັດໃບໂຕແມັດຄືດາສະກົນດອກ2ຈັ່ງມາ14ກົນດາສະກົນດອກ2ແມັດແກ່ຄືກ້າວສັບ8ກົນນັງດາສະກົນດອກ3ຍູຕົນໃຈນັງ1ມິລິແມັດປະປຸຍຍັງຖ້າປາບນະໂຍກໍາລັງໃຈຈຸມួយນັງປະໄວງໂຍກໍາລັງໃຈຈຸມួយນັງປະໄວງປຸຍຂະໜາດບໍ່ຍັງຈັ່ງມັນຍູຕົນຂະໜົງ1ແມັດອັນຈັ່ງໄດ້ສາກະຖ້າບາລູດບານ1ມິລິແມັດລູຕາຕາຍຶງປາກໍາລັງບໍ່ປະນ
ងចេញការណាយកកម្លាំងមកដាក់នៅលើប្រវែងចេញការហើយព្រោះការគឺជាផលធៀបរវាងកម្លាំងនិងប្រវែងហ្នឹងឯងអញ្ចឹងការស្មើ98គុណដល់សេគុណដល់3ញូតនលើ1មីលីម៉ែត្រតែអ្វីដែលយើងចង់បានញូតនក្នុង1ម៉ែត្រអញ្ចឹងបែកមីលីម៉ែត្រទៅម៉ែត្របែកមីលីម៉ែត្រទៅម៉ែត្រ1មីលីម៉ែត្រគឺដល់សេគុណដល់3អញ្ចឹងដល់សេគុណដល់3ម៉ែត្រចេះឥឡូវយើងបានញូតនបានម៉ែត្រដែលយើងចង់បានហើយអញ្ចឹងដល់សេគុណដល់3ដល់សេគុណដល់3លើក្រោមដូចគ្នាអាចសម្រួលគ្នាបានទេបានទៀនអញ្ចឹងនៅសល់តែ91ចែកនឹង1ឯងអញ្ចឹង98ចែកនឹង1ឯង98ចែកនឹង1គឺ98នឹងឯង98ញូតនក្នុង1ម៉ែត្រនេះបានខ្នាតដែលយើងចង់បានហើយគឺ98ញូតនក្នុង1ម៉ែត្រអូខេយើងជួសលេខចូលមកអញ្ចឹងអមនេះគឺ 0.1 គីឡូក្រាមអូមេហ្គានេះគឺ10រ៉ាតយ៉ងអញ្ចឹងអានេះបាន10រ៉ាតយ៉ងក្រេឃើញទេគុណជាមួយនឹង L0 L0 យើងគឺ14គុណដល់សេគុណដល់2អញ្ចឹងអានេះបាន14គុណដល់សេគុណដល់2ម៉ែត្រចាយជាមួយនឹងការយើងគឺ98នេះជួសចូលមកបាន98ញូតនក្នុង1ម៉ែត្រដកជាមួយនឹងម៉ាស់គឺ 0.1 បាន 0.1គុណជាមួយនឹងអូមេហ្គាក្រេអូមេហ្គាក្រេយើងគឺ10មែនទេអញ្ចឹង10រ៉ាតយ៉ងក្រេអូខេចុចកាសចូលមកបាន 0.1 គុណជាមួយនឹង10ក្រេគុណជាមួយនឹង10ក្រេគុណជាមួយនឹង14គុណនឹង10សេគុណដល់2គុណជាមួយនឹង14គុណនឹង10ស្វ័យគុណដក2ចុចសញ្ញាស្មើមួយមកចែកជាមួយនឹងបើកវងក្រចក98ដកជាមួយនឹងបើកវងក្រចកមួយទៀត 0.1 គុណជាមួយនឹង10ការ៉េបិទវងក្រចកម្ដងបិទវងកញ្ចក់ពីរដងស្មើចុចរោស្វ័យគុណ after a ស្មើ 1.590 ចឹងខ្ញុំប្រកាសតែម្ដង 1.59 គុណនឹង10សេគុណដក2 1.59 គុណដល់សេគុណដក2ពេលនេះស្កល់ប្រវែងសាច់លូតអញ្ចឹងដើម្បីរកកម្លាំងចាប់ចិត្តកម្លាំងចាប់ចិត្តត្រូវស្មើជាមួយកម្លាំងចូលចិត្តដែរវាណោះកម្លាំងចាប់ចិត្តស្មើកម្លាំងចូលចិត្តដែរហើយស្មើរូបមន្តកា data l ស្មើជាមួយនឹងរូបមន្តចុយកម្លាំងចាប់ចិត្តយើងគឺជាកម្លាំងទាញនៃ roster រកាយើងស្គាល់ហើយ data l ស្គាល់ចាំកាលទៀតយកគុណចូលគ្នាមកកាយើងហ្មងមែន98ញូតនក្នុង1ម៉ែត្រ data l យើងគឺ 1.59 ក្នុងសេគុណដល់2ម៉ែត្រជួសលេខចូលក្នុងនេះមកចឹង F prime ត្រូវស្មើ98ញូតនក្នុង1ម៉ែត្រគុណជាមួយនឹង 1.59 គុណដល់សេគុណដល់2ម៉ែត្រនេះយកអាពីនេះយកមកជួសជុលខាងលើណាគុណមកបាន 1.5582 ញូតនចឹងនេះហើយគឺជាកម្លាំងចាក់ផ្ចិតណាគឺជាកម្លាំងចាក់ផ្ចិតដែលគេចង់បាននៅសំណួរខ 1.55 1.5582 ញូតនអូខេសំណួរគោលកាលនីកំឡុងចាប់ចិត្តអូខេយើងប្រើអាកំឡុងចាប់ចិត្តដែលយើងតំតរោឃើញមកកំឡុងចាប់ចិត្តស្មើ S ស្មើ M គុណនឹង A បើកាលនេះកំឡុងចាប់ចិត្តសំទុះនេះក៏ជាសំទុះចាប់ចិត្តដែរឃើញហើយគេកាលនីសំទុះចាប់ចិត្តណាអញ្ចឹងបើកាលនេះកំឡុងចាប់ចិត្តសំទុះនេះក៏ជាសំទុះចាប់ចិត្តដែរអញ្ចឹងកំឡុងចាប់ចិត្តត្រូវស្មើម៉ាស់គុណជាមួយសំទុះចាប់ចិត្ត
បោះទីញរសន្ទុះចាប់ចិនមកបោះអឹមចង្កាត់សញ្ញាស្មើទៅជាសញ្ញាចែកអញ្ចឹងអាទៅស្មើអេសព្រីមលើអឹមអាទៅស្មើអេសព្រីមលើអឹមចែកមកណាជួលេខចូលមកអេសយើងតម្រូវឃើញគឺ 1.55 82ញូតនអឹមរបស់យើងប្រធានគេប្រាប់មកហើយគឺ 0.1 គីឡូក្រាមតាំងពីប្រើតាំងពីសំណួរខមអឹមនេះហ៎ជួលេខចូលមកក្នុងនេះមកអាត្រូវស្មើ 1.55 82ញូតនចែកនឹង 0.1 គីឡូក្រាមណោះចុចកាសូមកឬក៏អូនដឹងហើយ 0.1 គុណចែកនឹង 0.1 នេះប្រៀបបាននឹងគុណខាងលើថែមនឹង10អញ្ចឹងព្រោះនេះ10សេគុណដក1យើងបោះឡើងទៅលើទៅទៀត10សេគុណ1 10សេគុណ1គុណមកបាន 15.582 នេះបានតែរំកិលឲ្យគេក្បៀសមកក្រោយមួយខ្ទង់អញ្ចឹងបាន 15.582 ម៉ែត្រក្នុងមួយវិនាទីការ៉េជាខ្នាតរបស់សន្ទុះអញ្ចឹងសន្ទុះចាប់ចិត្តរបស់យើងគឺ 15.582 ម៉ែត្រក្នុងមួយវិនាទីនឹងឯងអូក្នុងមួយវិនាទីការ៉េណាក្នុងមួយវិនាទីការ៉េសំណួរខោសំណួរខោគេសួររកប្រវែងរបស់រសើបានថាគេសួររកប្រវែងស្រាច់របស់រសើប្រវែងដើមរសើប្រធានគេរកគេប្រាប់មកហើយហើយប្រវែងសាច់លូតគេយើងតំតរឃើញទៀតអញ្ចឹងស្រួលទេណាប្រវែងស្រាច់រសើត្រូវស្មើប្រវែងដើមរសើបូកជាមួយនឹងប្រវែងសាច់លូតប្រវែងស្រាច់ស្មើប្រវែងដើមបូកប្រវែងសាច់លូតប្រវែងដើមគេប្រាប់មក14សង់ទីម៉ែត្រអញ្ចឹងបាន14គុណ10សេគុណដក2ម៉ែត្រប្រវែងសាច់ដូនតំតរោឃើញគឺ 1.59 គុណ10សេគុណដក2ម៉ែត្រណោះជួសចូលមកអញ្ចឹង L ត្រូវស្មើ14គុណ10សេគុណដក2ម៉ែត្របូកជាមួយនឹង 1.59 គុណ10សេគុណដក2ម៉ែត្រអញ្ចឹងយើងបូកបញ្ចូលគ្នាមក14បូក 1.59 បាន 15.59 គុណ10សេគុណដក2ម៉ែត្រអញ្ចឹងនេះហើយគឺជាប្រវែងស្រាច់របស់រសើអូខេអញ្ចឹងវីដេអូរបស់យើងគឺបញ្ចប់ត្រឹមហ្នឹងបើអូនយល់ឬមិនយល់យ៉ាងម៉េចអូនឯងអាចឆាតសួរបានឬក៏សារចុះសារឡើងទៅយល់ហើយព្រោះវីដេអូនេះក៏មិនជាស្អីប្រហាក់ខ្លាំងណាស់ណាដែរเนาะអូខេអញ្ចឹងយើងសម្រាប់ប៉ុណ្្នឹង